ះខាតដែរយើងកែលម្អទៅតែរឿងមួយដែលយើងមិនយើងប្របាក់ហ្នឹងគឺគាត់របៀបដូចគាត់ឌីលគាត់ឌីលប្រទេសយើងគាត់ថាមានពលានយន្តហោះអីតូចបិចកប៉ុកអីចឹងហ្នឹងហើយតែគាត់ភ្លេចគាត់ថាតូចហ្នឹងតែធ្វើឲ្យគាត់ហោះពីអាមេរិកមកដល់អាតូចហ្នឹងមកដល់កូដៅហ្នឹងបើអត់អាតូចហ្នឹងគឺគាត់អាចបានមកដល់សុខខ្មែរទេហើយបើអត់អាតូចដែលគាត់មើងងាយហ្នឹងក៏គាត់មិនបានហោះត្រឡប់ទៅវិញដល់អាមេរិកដែរនេះជាចំណុចដែលយើងចង់ជំរាបទៅលោកស្រីដាហែលស៊ីឡាយនេះដើម្បីឲ្យគាត់បានទៅប្រទេសគេកុំភ្លេចចំណើបពីព្រោះបងប្អូនខ្មែរយើងច្រើនណាស់រាប់សែនសឹងថាចូលលៀនហើយដែលរស់នៅប្រទេសគេរស់នៅអាមេរិករស់នៅអឺរ៉ុបមានបារាំងនិយាយចាំនិយាយដល់អឺរ៉ុបមួយដែរគ្រប់ប្រទេសនិយាយអស់ថារស់នៅក្រៅប្រទេសគឺគេបានមកលេងស្រុកខ្មែរគេមិនថាប្រសើររបស់ទេមានចំណុចខ្លះមន្ត្រីយើងនៅពលានខ្វះខាតអីគេតិចទៀនគេរិះគន់ដើម្បីកែលម្អរឿងធំទៅហើយវាអត់មានអីខុសទេតែអវ័យបហាថាពលានយន្តហោះប៉ិនទូចញែកមួយអីចេះចោះអាហ្នឹងវាអត់ត្រូវទេព្រោះពួកប្រទេសយើងវាទូចដែរបាទប្រទេសយើងវាទូចដែរហើយធ្វើមិនឲ្យយកទៅប្រៀបធៀបមួយអាកាសមិនកើតគេមហាអំណាចណាគេមហាអំណាចមហាអំណាចយោធាមហាអំណាចសេដ្ឋកិច្ចប្រទេសគេធំប្រជាជនគេ300ជាងលានអ្នកគេធ្វើដើម្បីតម្រូវប្រជាជនគេឲ្យស័ក្តិសមជាប្រទេសមហាអំណាចទៀត300ជាងលានអ្នកអាមេរិកអញ្ចឹងគេធ្វើពលានច្រើនគេធ្វើពលានធំធំទៅត្រូវហើយខ្មែរយើងមាន7 10លានអ្នកឲ្យធ្វើពលានប៉ុណ្ណាណាលោកស្រីឲ្យធ្វើពលានប៉ុណ្ណាហើយឥឡូវនេះពលាននឹងដោយសារតែទូចនឹងហើយបានរដ្ឋាភិបាលទៅពង្រីកធ្វើពលានថ្មីមួយទៀតកំពុងតែធ្វើនេះណាកំពុងតែធ្វើនេះគឺដើម្បីឲ្យវាធំជាងមុនណាបាទដើម្បីនេះស្រួលឲ្យយន្តហោះធំធំផ្សេងផ្សេងទៀតអាចចុះចតបានច្រើនអញ្ចឹងទៅណាបាទតែគាត់ថាយ៉ាងណាក្នុងនាមលោកស្រីជាជនជាតិខ្មែរមិនគួរនិយាយវាយប្រហារទៅលើប្រទេសខ្លួនឯងទេខ្ញុំមិនការពារមនុស្សខូចឬក៏ចំណុចអសកម្មណាក្នុងពលានទេបើខុសរីគុណទៅតែអាវាយប្រហារថាពលានយន្តហោះទូចអីនេះវាមិនត្រូវទេព្រោះអាទូចនឹងដែលធ្វើឲ្យលោកស្រីមកដល់ស្រុកខ្មែរហើយក៏អាទូចនឹងដែរធ្វើឲ្យលោកស្រីត្រឡប់ទៅដល់អាមេរិកវិញបានបើគ្មានអាទូចនឹងលោកស្រីអត់មកដល់ខ្មែរបានហើយក៏អត់ទៅដល់អាមេរិកវិញបានដែរបាទអញ្ចឹងបើលោកស្រីយល់ថាទូចគេក្រោយមិនបាច់មកទេបាទមិនបាច់មកក៏បានដែរបាទអញ្ចឹងខ្ញុំមិនទោសមនុស្សអីជាមួយគាត់ថាក្នុងនាមជាប្រជាជនខ្មែររស់នៅក្នុងប្រទេសខ្ញុំចេះតែការពារកិត្តិយសប្រទេសខ្ញុំការពារសមិទ្ធផលរបស់ជាតិខ្ញុំណាអ្នកឯងមិនពេញចិត្តតែពួកខ្ញុំរស់នៅក្នុងប្រទេសនេះខ្ញុំពេញចិត្តហើយបងប្អូនខ្មែរយើងច្រើនណាដែលគេចេញចូលគេមិនដែលមាត់អីរឿងពលានហ្នឹងទេបើគេរិះគន់គេរិះគន់រឿងអសកម្មរឿងចំណុចខ្វះខាតអីតិចតួចនៅក្នុងពលានហ្នឹងមានខ្ញុំទទួលស្គាល់វាមានមិនអត់ទេមិនល្អគ្រប់ដប់ទេបាទអញ្ចឹងឥឡូវរឿងលោកស្រីនៅអាមេរិកហ្នឹងសុំនិយាយសង្ខេបប៉ុណ្ណឹងយើងមិនបាច់ទៅនិយាយមួយគាត់តតាំងឯងច្រើនទេវាសិតតែខ្មែរគ្នាឯងចង់ឈ្នះគាត់ចាញ់គាត់អំនឹងបានស្អីដែរណាឥឡូវនេះយើងមកនិយាយដល់រឿងពលានយន្តហោះបន្តិចរឿងពលានយន្តហោះនេះអើសំទោសចូលមកដល់និយាយរឿងព្រះជីកហ្វូណនដេជោរឿងព្រះជីកហ្វូណនដេជោគឺជាកំណត់ផ្ដួចដើមរបស់សម្ដេចដេជោកាលដែលសម្ដេចដេជោហ៊ុនសែននៅជានាយករដ្ឋមន្ត្រីពីព្រោះសម្ដេចលោកមានទស្សនវិស័យវែងឆ្ងាយដើម្បីអនាគតកូនខ្មែរទាំងអស់អនាគតជាតិខ្មែរយើងមានការរីកចម្រើនអញ្ចឹងហើយទើបសម្ដេចដេជោលោកបានលើកផែនការលើកគម្រោងព្រះជីកហ្វូណននេះតភ្ជាប់បណ្ដាញផ្លូវទឹក
ពីទលេទៅកាន់សមុទ្រដោយបំផែកចេញពីទលេបាសាក់ក្រោមយើងនេះទៅដៃសមុទ្រកែប៉ុណ្ណោះដើម្បីជាបណ្ដាញផ្លូវទឹកមួយក្នុងការដឹកជញ្ជូនផ្លូវទឹកបម្រើឲ្យផលប្រយោជន៍សេដ្ឋកិច្ចនិងពាណិជ្ជកម្មសកលមិនពាក់ព័ន្ធទៅដល់ការប្រើប្រាស់ដើម្បីមូលដ្ឋានទ័ពបរទេសឬអីទាំងអស់បាទអត់មែនទេហើយប្រតិភពនេះនៅពេលដែលយើងធ្វើហើយកម្ពុជាយើងលែងខ្ចីប្រទេសជិតខាងដកដង្ហើមទៀតហើយរាល់ថ្ងៃនេះតំណែងដោយសារតែយើងអត់ផ្លូវទឹកយើងដឹកពីប្រទេសណាប្រទេសណីជុំវិញភពលោកមកចូលខ្មែរអត់បានទេត្រូវចូលប្រទេសជិតខាងយើងសិនបងលួយឲ្យគេសិនស្ទូចលើកដាក់ឲ្យគេសិនយើងខាតពេលវេលាយើងខាតលុយយើងខាតសេដ្ឋកិច្ចណាអញ្ចឹងនៅពេលដែលប្រជិកនេះហើយយើងចំណេញលុយយើងចំណេញពេលវេលាសួរថាចំណេញលុយចំណេញពេលវេលាដើម្បីណាដើម្បីជាតិសាសន៍ខ្មែរយើងណាដើម្បីប្រទេសជាតិយើងប្រជាជនយើងនេះហើយជាការកាត់គូរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅពេលនោះឥឡូវនេះថ្មីតែសម្ដេចតេជោចាក់ចេញពីនាយករដ្ឋមន្ត្រីទៅកាន់តំណែងប្រធានប្រតិភិសម្ដេចធិបតីឡើងមកបន្តជានាយករដ្ឋមន្ត្រីក៏បន្តអនុវត្តគម្រោងនឹងដែរបើតាមព័ត៌មានដែលយើងទទួលបានគឺចុងឆ្នាំនេះយើងនឹងដំណើរការផែនការសាងសង់ជីកផ្លូវទឹកនេះប្រជិកនេះបាទអញ្ចឹងមិនមានឧបសគ្គអីដែលយើងត្រូវរៀបរៀងទេមានតែប្រទេសជិតខាងខ្លះដែលគេបាត់បង់ផលប្រយោជន៍និយាយឲ្យចំគឺវៀតណាមដែលបាត់បង់ផលប្រយោជន៍នៅពេលដែលយើងជិច្ចព្រែកនេះគេបានបង្កើតបញ្ហារារាំងយើងដោយលើកពីកង្វល់បរិស្ថានណាកង្វល់នេះកង្វល់នោះខណៈដែលកម្ពុជាយើងជិច្ចព្រែកនេះនៅក្នុងទឹកដីកម្ពុជាសុខសាន្តអត់មានទៅជិច្ចគៀកព្រំដែនអត់មានទៅជិច្ចនៅក្នុងប្រទេសវៀតណាមទេគឺជិច្ចនៅក្នុងប្រទេសកម្ពុជាផ្ដើមចេញពីខេត្តកណ្ដាលទៅនេះបំផែកចេញពីទលេបាសាក់ក្រោមយើងនេះបាទទៅតាមខេត្តតាកែវទៅតាមខេត្តកែបអីចឹងទៅបាទគឺអត់មានពាក់ព័ន្ធមួយទលេមេគង្គមួយអីណាណៃទេវៀតណាមឡាវគេធ្វើស្អីស្អីពេញទឹកពេញដីគេមិនដែលប្រាប់យើងយើងមិនដែលចំទាស់គេផងគេធ្វើអីធ្វើទៅសឹកប៉ះគេតាបាទប្រទេសមួយមួយមានអធិបតេយ្យភាពឯករាជ្យភាពរៀងៗខ្លួនបាទអញ្ចឹងអ្នកបែរប្រឆាំងប្រជិកនេះគឺវៀតណាមបាត់បង់ផលប្រយោជន៍បាទបាត់បង់ផលប្រយោជន៍អញ្ចឹងថាវៀតណាមទៅគឺជាប្រទេសមួយដែលមានជាតិសាសន៍ផ្សេងពីកម្ពុជាចុះសំរងស៊ីដែលអត់អានថាខ្លួនឯងជាអ្នកនយោបាយស្នេហាជាតិស្រែកវោកវោកលើកណាក៏ស្រឡាញ់ជាតិលើកណាក៏ស្រឡាញ់ប្រជាជនហេតុអីបានសំរងស៊ីគ្រប់គ្រងវៀតណាមហេតុអីបានសំរងស៊ីប្រឆាំងនឹងគម្រោងប្រជាជាតិហ្វណនហើយលៀបពណ៌ដូចគ្នាជាមួយវៀតណាមវៀតណាមគេយកហេតុផល២៣យោហេតុផលទី១គេថាប៉ះពាល់បរិស្ថានហេតុផលទី២គេថាយើងធ្វើដើម្បីបំរើឲ្យវិស័យយោធា
ជាមូលដ្ឋានយោធាឲ្យនាវាចិនអីចលាក់ចេញចូលឲ្យសុខស្បាយបានស្រួលបាទហើយរឿងនេះគឺរាជរដ្ឋាភិបាលបានបញ្ជាក់ប្រាប់ថ្នាក់ដឹកនាំជាតិយើងតាំងពីសម្ដេចតេជោសម្ដេចធិបតីអាដាមសុនចិនថុលអាដាមសុកទូចខោហែគឺបានបញ្យលបញ្ជាក់ប្រាប់ទាំងបច្ចេកទេសទាំងនយោបាយទាំងច្បាប់គឺបញ្យលប្រាប់ឲ្យហើយអត់មានអីពាក់ព័ន្ធជាមួយនឹងយោធាទេគឺបំរើឲ្យវិស័យសេដ្ឋកិច្ចសុខសាន្តអញ្ចឹងហេតុអីបានសំរងស៊ីប្រឆាំងបាទអញ្ចឹងគាត់ធ្វើនយោបាយ30ឆ្នាំមកនេះបងប្អូនឃើញហើយម៉ាត់ណាក៏គាត់ស្អប់យួនដែរជាភាសាដែលគាត់ផ្សាយចេញម៉ាត់ណាក៏គាត់ស្អប់យួនដែរតែធៀបពិតជាក់ស្ដែងនៅថ្ងៃនេះយើងបានឃើញចរិតច្បាស់របស់គាត់គឺគាត់នឹងយួនជារនឹកតែមួយបាទខ្ញុំមិនមែនលៀបពណ៌ទេតែខ្ញុំសន្និដ្ឋាននិងវិភាគផ្អែកទៅលើទង្វើនិងសកម្មភាពជាក់ស្ដែងឥឡូវនេះមានតែយួនទេមានតែវៀតណាមទេដែលគេប្រឆាំងនឹងគម្រោងប្រជាហ្វូណងតេជោរបស់យើងចុះហេតុអីសមរងស៊ីជាខ្មែរបែរជាប្រឆាំងគម្រោងប្រជានេះដូចវៀតណាមដែរអញ្ចឹងមានន័យថារាំងស៊ីមិនចង់ឲ្យខ្មែររីកចម្រើនមិនចង់ឲ្យខ្មែរអភិវឌ្ឍប្រទេសចង់ឲ្យខ្មែរខ្ចីវៀតណាមដកដង្ហើមចង់ឲ្យខ្មែរចំណាយលុយច្រើនទៅលើវៀតណាមបាទណាសូមឲ្យអ្នកគាំទ្រគណៈបកប្រឆាំងកុំជេរផែនណាហើយបើជេរក៏ជេរទៅខ្ញុំគ្រាន់តែលើកយកករណីជាក់ស្ដែងនេះយកមកបញ្យលខ្ញុំអត់មិនបាច់ថាខ្ញុំបញ្យលប្រជាជនទេខ្ញុំបញ្យលអ្នកគាំទ្របកប្រឆាំងណាបញ្យលអ្នកគាំទ្រសមស៊ីទេចុះបាទឥឡូវអ្នកគាំទ្រសមស៊ីពិចារណាមើលទៅថាតើការប្រឆាំងគម្រោងផ្លូវជាតិហ្វូណូនេះហ្វូណូដែលចូលនេះត្រឹមត្រូវអត់អត់ត្រឹមត្រូវទេរឿងអីយើងមិនធ្វើគេថាយើងដឹកនាំប្រទេស30-40ឆ្នាំហើយ40ឆ្នាំជាងហើយអត់ឃើញធ្វើអីឮតែអភិវឌ្ឍអភិវឌ្ឍតែអត់ឃើញធ្វើដល់ទៅពេលយើងធ្វើប្រឆាំងអត់ឲ្យយើងធ្វើឃើញទេអីខ្ញុំមិនបដិសេធទេថៃវៀតណាមឡាវប្រទេសណាក៏ដោយប្រឆាំងនឹងគម្រោងប្រជាធិបតេយ្យខ្ញុំអត់និយាយពីប្រជាសាសគេហើយកាលណាគេប្រឆាំងដោយសារគេបាត់បង់ផលប្រយោជន៍អាហ្នឹងរឿងរបស់គេប៉ុន្តែខ្មែរគ្នាឯងសំរងស៊ីនេះគាត់ខ្មែរសោះហេតុអីមកគាត់ប្រឆាំងហ្នឹងណាអញ្ចឹងនេះខ្ញុំដោយសារតែទង្វើណាប្រឆាំងការអភិវឌ្ឍជាតិឯងទង្វើក្បត់ជាតិហោហែអញ្ចឹងណាធ្វើឲ្យមន្ត្រីជាន់ខ្ពស់ក៏ដូចជាអ្នកគ្រប់គ្រងដូចជាសកម្មជនច្រើនណាស់របស់សមស៊ីហ្នឹងបានចាក់ចេញហោហែជាបន្តបន្ទាប់ជាបន្តបន្ទាប់ណាលើកចុងក្រោយនេះឃើញលោកជាពោណាលោកកុងសុភាសិតតាជាតំណាងរាស្ត្រសិតតាជាគេហៅថាមន្ត្រីជាន់ខ្ពស់របស់បកជាអ្នកចំណិតចំណិតសមស៊ីណាគេដើរចេញអស់ដោយសារអីដោយសាររាំងស៊ីធ្វើនយោបាយគ្មានយុទ្ធសាស្ត្រគ្មានគោលការណ៍អីច្បាស់លាស់ក្រៅតែពីយក Facebook ហើយនឹងមកអត់គម្របនឹងបបណាអត់បានការបាទអត់បានការឥឡូវយើងមើលមើលសួរថាតើគម្រោងប្រជិះហ្វូណុនដេជោដែលសម្ដេចដេជោជាអ្នកដូចក្រោមឡើងនេះផ្ដល់ផលប្រយោជន៍អីខ្លះដល់ជាតិយើងហើយទទួលការគ្រប់គ្រងបែបណាខ្លះសូមបីតែសមាជិកបកប្រឆាំងជាច្រើនអង្គការសង្គមស៊ីវិលផ្សេងៗណាខ្មែរក្នុងប្រទេសខ្មែរក្រៅប្រទេស
គឺបានគ្រប់គ្រងសាតោយ៉ាងពេញទំហឹងនៅគម្រោងប្រជិកហ្វូណូមនៅជួរនេះបាទអញ្ចឹងហើយយើងក្នុងនាមម្ចាស់ប្រទេសទាំងគេទាំងខ្ញុំគឺត្រូវតែគ្រប់គ្រងត្រូវតែចូលរួមបើសិនជាមិនត្រឹមតែគ្រប់គ្រងទេក្នុងករណីដែលការជីកគម្រោងប្រជិកនេះស្ទះថវិកាស្ទះលុយត្រូវការរៃលុយប្រជាជនក៏ពួកខ្ញុំជាអ្នកគ្រប់គ្រងក៏ជាអ្នកក៏ជាប្រជាជនដែររស់នៅក្រោមរបបសន្តិភាពនេះសុខចិត្តរៃលុយគ្នាជួយទៀតណានិយាយឲ្យចេះអស់បេះដូងតែម្ដងមិនមែនត្រង់តែត្រឹមតែគ្រប់គ្រងជាស្មារតីទេបើសិនជាករណីរាំងស្ទះទៅដល់ករណីខ្វះថវិកាឯណាពួកខ្ញុំប្រជាជនសុខចិត្តរៃលុយជួយទៀតជួយរដ្ឋាភិបាលជួយណាធ្វើយ៉ាងណាឲ្យគម្រោងប្រជិកនេះចេញជាផ្លូវការពីព្រោះវាផ្ដល់ផលប្រយោជន៍ឲ្យជាតិផ្ដល់ផលប្រយោជន៍ឲ្យប្រជាជនយើងណាដើម្បីអភិវឌ្ឍប្រទេសយើងរឿងអីយើងមិននាំគ្នាគ្រប់គ្រងបាទអញ្ចឹងត្រឡប់មកវិញរ៉ែមស៊ីកំពុងតែធ្វើដំណើរឆ្ងាយទៅឆ្ងាយទៅកាន់ជើងមេឃម្នាក់ឯងហើយបាទអត់មានដំណើរទៅតស៊ូតាមគាត់ទាំងធ្វើនយោបាយដោយគ្មានយុទ្ធសាស្ត្រគ្មានគោលការណ៍អីច្បាស់លាស់ទាំងទេបាទមនុស្សខ្លាំងគេធ្វើពីមនុស្សម្នាក់ឲ្យខ្លាយទៅជាមនុស្សរាប់អ្នកគ្រប់គ្រងរាប់សែនរាប់លាននេះមនុស្សខ្លាំងទទួលបានរាប់សែនរាប់លាននេះហើយគេនៅតែគ្រប់គ្រងខែតមកបានហើយបកកើនថែមទៀតឯនេះមានស្អីឥឡូវដឹកនាំពីមនុស្សតិចមកមនុស្សច្រើនដឹកនាំពីមនុស្សច្រើនមកអស់មនុស្សលីងតើអស់ចាត្រង់ណាទៅអត់ទេហើយគេថាគាត់ជាបណ្ឌិតសេដ្ឋកិច្ចជាអ្នកខ្លាំងបកកែរស៊ីពីបកកែស្អីខ្ញុំស្គាល់គាត់30ឆ្នាំ32ឆ្នាំហើយតាំងពីគាត់ចូលមកសកលខ្មែរឆ្នាំ92បើគិតមកដល់ឥឡូវនេះវា32ឆ្នាំហើយគាត់ធ្វើនយោបាយអត់មានបង្កើតកម្មវិធីណាឲ្យអ្នកគ្រប់គ្រងឲ្យប្រជាជនចេះរលុយដោយខ្លួនឯងទេគឺគាត់បង្កើតតែកម្មតាំងពីធ្វើនយោបាយ32ឆ្នាំគឺមានតែពាក្យអរិយអង្គិសដាក់ធំដាក់ហឹបដាក់សមសបុតតែប៉ុណ្្នឹងគត់បងអូនគាត់សម្គាល់មើលទៅ30ឆ្នាំ32ឆ្នាំគ្មានបណ្ដោះគំនិតក្នុងខ្លួនជាអ្នកសេដ្ឋកិច្ចបណ្ដោះផ្នត់គំនិតឲ្យមនុស្សបង្កើតកម្មវិធីបង្ហាត់បង្រៀនឲ្យអ្នកគ្រប់គ្រងចេះរកស៊ីចិញ្ចឹមជីវិតគឺអត់មានទេក្រៅតែពីបង្កើតកម្មវិធីរៃអង្គិសគ្រប់តម្រងគ្រប់បែបគ្រប់បទទាំងអស់តែ3យកលុយមកធ្វើនយោបាយអញ្ចឹងគាត់ខ្លាំងអីបើនិយាយពីរាល់ថ្ងៃវិញគាត់ស្មើបងប្អូនអ្នកលក់ផលិតផលតាមអនឡាញនៅស្រុកខ្មែរប៉ុណ្ណោះបាទគាត់មានស្អីអស់ចាអ្នកសេដ្ឋកិច្ចមានអីអស់ចាបាទបើគាត់រាល់ថ្ងៃហ្នឹងបើនិយាយពីជីវភាពតាមខ្ញុំទៅស្រុកប្រាំងឬស្រុកប្រាំងខ្ញុំគាត់មានស្អីគាត់បាទមិនស្មើអ្នកលក់ផលិតផលអនឡាញអ្នកលក់លេនៅស្រុកខ្មែរប៉ុណ្ណោះបាទបើនិយាយពីជីវភាពហ៎អញ្ចឹងកលេចមករឿងសំរងស៊ីថ្ងៃនេះដោយសារតែទង្វើដែលគាត់ប្រឆាំងនឹងគម្រោងប្រជិកហ្វូណូហ្នឹងដែលចូលហ្នឹងទើបធ្វើឲ្យមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានធ្វើការថ្កោលទោសនិងវាយបកទៅវិញយ៉ាងចាស់ដៃខ្ញុំអត់និយាយពាក្យអសុរោះទេដោយសារតែបងប្អូនយើងអ្នកលេង Facebook ហ្នឹងគេវាយប្រហារខ្លាំងវាយប្រហារវាយបកសំរងស៊ីវិញពីព្រោះទង្វើនេះចាត់ទុកថាដូចជាទង្វើក្បត់ជាតិដែរតែគប់ខិតជាមួយវៀតណាមប្រឆាំងនឹងគម្រោងការអភិវឌ្ឍប្រទេសជាតិខ្លួនឯងអានឹងមានន័យថាម៉េចសមរង្ស៊ីគាត់ទៅស្រោកតាមវៀតណាមប្រឆាំង
ការអភិវឌ្ឍប្រទេសយើងប្រឆាំងនឹងគម្រោងប្រជាធិបតេយ្យណូនដូចហូអញ្ចឹងគាត់ខ្លាចទៅជាអ្នកក្បត់ជាតិខ្លួនឯងគេហៅថាជនក្បត់ជាតិ3ចំនួនណាបាទក្បត់ហើយក្បត់ទៀតទៅបាទអញ្ចឹងយើងអត់ទទួលយកទេនៅអ្វីដែលប៉ះពាល់ដល់ប្រជាជាតិយើងត្រូវការពីបាទហើយយើងបន្តនាំគ្នាគ្រប់គ្រងនៅផែនគម្រោងផែនការរបស់រាជរដ្ឋាភិបាលក្នុងការសាងសង់ឬការអរិញជីកព្រែកធ្វើនំតាជោនេះឥឡូវនេះរឿងនឹងហើយសំស៊ីខ្ញុំនិយាយប៉ុណ្ណឹងហើយខ្ញុំចូលដល់និយាយរឿងប្អូនមួយនោះទៀតប្អូនសន្តៈបាទគាត់សบายចិត្តគាត់មោទនភាពទៅនឹងសមិទ្ធផលលេចធ្លោមួយគឺរូបសេះសមុទ្រនៅខេត្តកំពតរូបសំណាក់សេះសមុទ្រនៅខេត្តកំពតដែលអាជ្ញាធរខេត្តកំពតទើបសាងសង់ហើយហើយទទួលបានការគាំទ្រការតេទៀងខ្លាំងពីប្រជាជនទូទាំងប្រទេសរហូតដល់ក្រៅប្រទេសទៀតនោះអញ្ចឹងម្នាក់ភ្នំគ្នាទៅថតរូបរួមគ្នាទៅណាថតតាម style នេះ style នោះតាមដែលគាត់ចង់បានតាមដែលគាត់ពេញចិត្តតាមដែលគាត់ចេះតាមសមត្ថភាពរៀងខ្លួនទៅដោយគាត់មិនមានចេតនាអាក្រក់អីណាមួយទេបាទតែគ្រាន់តែថាបងអូនសន្តៈនេះគាត់លេងជ្រុលតាំងតែប៉ិតលេងជ្រុលនេះក្នុងចិត្តគាត់គាត់បាននិយាយហើយថាគាត់គ្មានចេតនាទេគាត់ធ្វើដូចតែគេដូចតែឯងអញ្ចឹងតែដល់ទៅអាចំណុចហ្នឹងមើលទៅវាឆ្កងវាឆ្កងវាអត់សមរម្យបើនិយាយអំពីសិលធម៌វាអត់ត្រឹមត្រូវចឹងហើយបានដល់គេដល់ខ្ញុំនាំនាងតិទៀនគាត់ហើយសនំពោមិនមែនតែគាត់ទេសនំពោឲ្យសន្តាឯងនឹងបងប្អូនយើងផ្សេងៗទៀតដែលទៅលេងនៅកពតហ្នឹងទៅលេងនៅកន្លែងរូបសំណាក់អាដែលសេះសមុទ្របាញ់ទឹកហ្នឹងធ្វើយ៉ាងណាកុំបង្កើតរូបភាពណាឬវីដេអូណាដែលវាមិនល្អជាអតិពលមិនល្អទៅដល់តំបន់ទេសចរនៅទីកន្លែងនោះទាំងអនាម័យទាំងការចោលសំរាមទាំងស្អីស្អីនោះយើងរួមគ្នាថែសមិទ្ធផលដែលយើងធ្វើបានបាទដល់ចឹងបងអូននឹងលេងតែលេងលើសប៉ុន្តែគាត់ភ្លេចគិតថានៅក្នុងសង្គម Facebook មនុស្សចាំតិចទៀនបងអូនចាំតិចទៀនអ្នកដែលធ្វើខុសដើម្បីកែលម្អមានតិចណាស់តែមនុស្សចាំចាប់កំហុសយើងមានច្រើនណាគាត់ថាគាត់ប្រហែលបានតែ2 3សេកុងតែ2 3នាទីគាត់ដឹងខ្លួនខុសគាត់លុបចោលប៉ុន្តែគេថតស្គីនជាប់បាត់ណាគេថតស្គីនជាប់បាត់អញ្ចឹងនេះខ្ញុំអ្នកធ្លាប់ដែលគេចាប់កំហុសធ្លាប់គេជន់ខ្ញុំដឹងពេលយើងខុសគឺគេនាំគ្នាវាយភ្លាមឃើញទេតើបើកំហុស2 3នាទីហ្នឹងវាមិនស្ទាន់ស្អាតភាយប្រហែលវាមិនសូវល្បីល្បាញប៉ុន្មានតែលុបចោលចោលហើយតែដល់ពេលអ្នកចាំចាប់កំហុសគេយកមកពង្រីកទាំងគេទាំងខ្ញុំយកទៅផ្សាយបន្តអញ្ចឹងទៅប៉ុន្តែបន្តមិនមែនទៅវាយប្រហារជន់ប្លិចអីទេព្រោះសំណពើក៏មកធ្វើអញ្ចឹងតែប៉ុណ្្នឹងទេហាឥឡូវនេះបានគាត់ឡើងដឹងខ្លួនខុសហើយគាត់ក៏ឡើងទៅសុំទោសដល់អភិបាលខេត្តកំពតដល់អាជ្ញាធរដល់ប្រជាជនដល់សមាជិកណាបងស្នងការអីនៅនោះដើម្បីយកយល់ដល់គាត់នៅទង្វើមិនសមរម្យបែបនេះបាទអញ្ចឹងក៏វាចប់ទៅវាមិនមានស្អីទេហើយមួយទៀតខ្ញុំក៏ចង់បញ្ជាក់រឿងហ្នឹងជាមួយនឹងបងប្អូនមួយចំនួនទៀតដែលគាត់មិនអស់ចិត្តហើយគាត់ថារឿងសុខខ្មែរធ្វើអីខុសសុំទោសធ្វើអីខុសសុំទោសចប់
តែច្បាប់យកមកធ្វើអីបាទខ្ញុំសូមជម្រាបជូនបងប្អូនយើងជ្រាបថាទង្វើរបស់បងប្អូនប្រុសសន្តៈនេះវាអត់មានចែងវាមិនមែនជាបទល្មើសដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌទេដល់អញ្ចឹងបងប្អូនថាវាគ្រាន់តែជាទង្វើអសិលធម៌វាមើលទៅវាថាអសិលធម៌ហ្នឹងវាអត់មានចែងក្នុងច្បាប់ទេគាត់យើងមើលភ្នែកទៅថាវាមិនសមអញ្ចឹងណាតែប៉ុណ្្នឹងទេតែបើឲ្យសួរថាច្បាប់ព្រហ្មទណ្ឌគាត់ខុសទេអត់ខុសទេវាប្រឈមនឹងទណ្ឌកម្មច្បាប់ទណ្ឌកម្មស្អីអត់មានទេបាទតែជាសិលធម៌វាមើលទៅវាអាក្រក់ភ្នែកវាអាក្រក់មើលតែប៉ុណ្្នឹងទេអញ្ចឹងគ្នាខុសគ្នាសុំទោសហើយហើយបងប្អូនថាឥឡូវចង់ឲ្យយកទៅកាត់ទោសកាត់ទោសយកច្បាប់អីមកបងប្អូនណាអ្នកចេះច្បាប់ខមមិនប្រាប់ខ្ញុំផងថាទង្វើបងអូនហ្នឹងខ្ញុំមិនការពារគាត់ទេខ្ញុំក៏រិះគន់គាត់ដែរតែយើងត្រូវផ្ដល់ឱកាសឲ្យមនុស្សធ្វើខុសចេះចេះកែខ្លួនយើងកុំឃើញគ្នាខុសមួយយើងជាន់10អាគ្នាត្រូវ100យើងតាមដៃមួយលូកលៃលូកស្រះយើងអត់លូកផងបាទយើងនេះនៅក្នុង Facebook នេះគឺភាកច្រើនចាំជាន់ផលិតច្រើនជាងចាំលើកសារបាទចឹងរឿងគាត់ចប់ហើយអត់មានអីទេតែយ៉ាងណាក៏បងប្អូនផ្សេងមុននឹងថតមុននឹងផលិតវីដេអូអីឲ្យពិចារណាទៅដល់ប្រយោជន៍រួមរបស់ជាតិយើងបាទកុំធ្វើអីដែលមើលទៅវាអាក្រក់បាទអាក្រក់ហើយមួយទៀតរឿងសពូនមីតាដារឿងសពូនមីតាដានេះខ្ញុំមិនចង់លើកទេដោយសារខ្ញុំនិយាយអត់ទៅឃើញដបងខ្ញុំគ្រប់គ្រងគាត់តាខ្ញុំឃើញគាត់ច្រៀងហើយខ្ញុំធ្លាប់ស្ដាប់បទគាត់ឯតាតែឃើញគាត់សរសេរម្សិលមិញនេះគឺគាត់សរសេរក្បတ်មុខ2ក្បတ်មុខ3កាប់សម្លាប់ទាំងអស់បាទហើយក្នុងនាមបំផ្លាញកិត្តិយសសក្តិនាមទៅទៀតទី1ធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសសក្តិនាមទី2ធ្វើឲ្យអ្នកគ្រប់គ្រងសក្តិនាមគ្រប់គ្រងគណៈបព្វជិជនមានការបាក់ទឹកចិត្តទី3ហុចដងដាយឲ្យពួកប្រឆាំងវាយរដ្ឋាភិបាលវាយសក្តិនាមនេះគឺជាទង្វើអសិលធម៌របស់បុគ្គលសពូនមីតាដាតែដោយសារតែយ៉ាងណាក៏ដោយម្សិលមិញនេះក៏សម្ដេចតេជោបានប្រតិកម្មហើយបានឆ្លើយតបថាអ្វីដែលសពូនមីតាដាលើកឡើងគឺអត់ពិតទេអត់ពិតទេសម្ដេចបានបញ្ជាក់នៅក្នុងសារ Facebook ក្នុង Facebook រួចហើយគឺធ្លាប់ជួយអាណិតឃើញមានការខ្វះខាតអីចឹងទៅជួយឧបត្ថម្ភណា30ម៉ឺនជាង40អីចឹងទៅទិញផ្ទះទិញសបែងអីនៅចាំខ្លួនធ្វើបង្កើតមុខរបរអីចឹងខ្លួនចឹងទៅប្តីពន្ធកូននេះបាទអត់មានឲ្យ6 7លាននេះដូចសពូនមីតាដានឹងយកទៅអួតយកទៅប្រហោះអីនៅក្នុង Facebook នោះទេណាអត់មានទេអញ្ចឹងខ្ញុំត្រឡប់មកវិញថាមុននឹងធ្វើអីមួយត្រូវគិតឲ្យបានអត់អន់មុននឹងទៅសេចេញថាតើខ្លួនទៅសេទៅនឹងវាប៉ះអីខ្លះហើយធ្វើជាអ្នកគ្រប់គ្រងម្នាក់ខ្ញុំសូមផ្ដាំជាទូទៅហើយផ្ដាំចំពោះមុខសពូនមីតាដាតែម្ដងថាគណៈបកប្រជាជនកម្ពុជាអត់សពូនមីតាដាមួយក៏មានអ្នកគ្រប់គ្រងរាប់លានដែរឈប់លើកគុណសម្បត្តិខ្លួនជាអ្នកគ្រប់គ្រងឋានៈដឹកនាំជាអ្នកគ្រប់គ្រងគណៈបកជាចុះពួកខ្ញុំក៏គ្រប់គ្រងដែរទាំងអស់គ្នាហ្នឹងថ្នាក់ដឹកនាំយើងជោគជ័យម្ដងសប្ដាហ៍ថ្ងៃគឺផ្ដើមចេញពីមនុស្សរាប់លានអ្នកគ្រប់គ្រងមិនមែនសពូនមីតាដាពីអ្នកប្រៃប្រពន្ធនឹងគ្រប់គ្រងទេបាទអញ្ចឹងបើ
ខ្លួនឯងវង្វេងរង្វាន់អីកុំប្រើ Facebook កុំបញ្ចេញអារម្មណ៍លើ Facebook ខ្ញុំសនំពោឲ្យបងប្អូនឯងឈប់ទង្វើទាំងឡាយណាដែលប៉ះពាល់ទៅដល់កិត្តិយសថ្នាក់ដឹកនាំឈប់ទៅបង្កើតរឿងស្មុគស្មាញនៅក្នុងសង្គមច្រើនណាស់ប្រៃពុនឯងនេះឈប់ទៅលោកមានសំណាងណាស់ដែលថ្នាក់ដឹកនាំគ្រប់គ្រងឧបត្ថម្ភបាទហើយលោកឯងទៅសេអញ្ចឹងធ្វើឲ្យគេអ្នកគ្រប់គ្រងគ្រប់គ្នាមានណាដែរបានស្អីអត់មានទេពីព្រោះរងឯងសំបីតែខ្ញុំក៏ដោយមានគេលៀបពណ៌ដល់ខ្ញុំបានអញ្ចឹងខ្ញុំអត់មានទេអ្វីដែលថ្នាក់ដឹកនាំអ្វីដែលគណៈបព្វជិជនឲ្យខ្ញុំច្រើនលើសលុបគឺមិនអាចកាត់ថ្លៃបានមាន2ទី1សន្ទ្រោះខ្ញុំឲ្យរួចពីរបបខ្មែរក្រហមទី2ផ្ដល់សន្តិភាពពេញលេញឲ្យខ្ញុំរស់នៅដល់សប្ដាហ៍នេះអញ្ចឹងមានជីវិតមានសន្តិភាពហើយយើងយកសមត្ថភាពខ្លួនឯងហ្នឹងប្រឹងរស់ស៊ីប្រឹងរស់លុយទៅបានហើយមិនបាច់រងចាំថ្នាក់លើឧបត្ថម្ភរងចាំអ្នកនេះជួយអ្នកនេះជួយអត់ទេមនុស្សខ្លាំងគឺមនុស្សជួយខ្លួនឯងកុំពឹងផ្អែកទៅលើថ្នាក់លើហើយយើងបានថ្នាក់លើណាជួយហើយយើងស្ងាត់ស្ងៀមទៅទៅស្រែកទៅអួតទៅអានស្អីឲ្យចោលមកសៀតខ្លួនឯងទៅដើរស្រែកទៅដើរបោះបាត់ណាបាត់ណីណាខ្ញុំចង់និយាយអាក្រក់ពីលោកឯងមិនតែឃើញលោកឯងពេលខ្លះវាភ្លាវខ្លាំងពេកភ្លាវខ្លាំងពេកណាពួកខ្ញុំច្រើនណាស់អ្នកគ្រប់គ្រងថ្នាក់ដឹកនាំគ្រប់ស្រឡាញ់ថ្នាក់ដឹកនាំច្រើនណាស់អញ្ចឹងឈប់យកអាមោទនភាពខ្លួនឯងម្នាក់ហ្នឹងយកមកនិយាយទៅណាខ្ញុំនិយាយឲ្យអស់សាច់ហ្មងអស់លោកឯងក៏គេមិនក៏គណៈបកជិជនអត់ចាញ់ដែរបាទលោកឯងមានតែសមត្ថភាពអីផុសម្ដងគេជេរផុសមួយអត្តបុត្រគេជេរ1000នាក់សួរថាសំលេងតែលោកឯងដកឲ្យគណៈបកមានដឹងណាមនុស្សខ្លាំងគឺនិយាយឲ្យគេស្ដាប់ឲ្យគេជឿឲ្យគេគ្រប់គ្រងអាហ្នឹងមកខ្លាំងណាបាទលោកឯងនិយាយគ្រាន់តែបរោះចេញមួយទៅគេជេរ1000នាក់អញ្ចឹងសំលេងតែគេជេរឲ្យ1000នាក់ហ្នឹងគេមិនដាច់បោះឲ្យលោកឯងទេកុំឆ្ងល់ពេកចង់ឈប់មោទនភាពឈប់ក្អេងក្អាងទៅកើជឿខ្លួនខ្លួនឯងចោលមកសៀតខ្លួនឯងហើយមកបរោះរវើរវាយបាបណាបាបណីអត់យល់តម្លៃស្អីខ្ញុំថាឲ្យតែលោកឯងប្រហើនក្នុងថ្ងៃក្រោយខ្នោះទេខ្ញុំវាយតម្លៃមនុស្សមិនសូវខុសទេឲ្យគិតដល់ថ្នាក់ដឹកនាំតែលោកខិតខំផងណាយីនេះហួសហេតុពេកចឹងរឿងសពូននេះក៏ស្លេះប៉ុណ្ណឹងទៅបើថាឲ្យគាត់ឈប់ហើយគាត់នឹងខំនិយាយថាព័ត៌មានដែលគាត់បរោះអត់ពិតទេហើយសម្ដេចតេជោលោកបានបង្ហោះសារនៅលើនោះហើយគឺមានតែ30-40ម៉ឺនទេដែលជួយទៅផ្ទះមួយឲ្យនៅឲ្យដើមទុនរកស៊ីតិចតួចហ្នឹងតែប៉ុណ្ណឹងក្នុងនាមលោកជាម៉ែជាឪអាណិតកូនចៅដែលមានការខ្វះខាតហើយបើកូនចៅនឹងទៅចោលមកសៀតទៅជួយមិនកើតបាទអ្នកគ្រប់គ្រងទាំងអស់ដែលគេគ្រប់ស្រឡាញ់ថ្នាក់ដឹកនាំចាប់បាច់ថ្នាក់ដឹកនាំជួយមិនក៏គេរស់បាននេះតម្លៃដែលមិនអាចកាត់ថ្លៃបានគឺសន្តិភាពរងថ្ងៃនេះយើងមានពេលទៅរកស៊ីមានពេលទៅរៀនសូត្រមានពេលទៅធ្វើការអាហ្នឹងឯងចំណុចល្អរបស់យើងរបស់ប្រទេសជាតិយើងបាទហើយខ្លួនឯងប្រទេសមានសន្តិភាពដើរផឹកស៊ីប៉ោឡាយលេងល្បែងស៊ីសងណាអត់ចេះគ្រប់គ្រងគ្រួសារប្រពន្ធកូនប៉ោឡាយប៉ាត់ណាប៉ាត់ណីយើងទៅធ្វើម៉េចបាទចឹងចប់រឿងហ្នឹងចូលដល់រឿងរឿងណាមនិយាយណាមុនរឿងណាំកម្មខ្ញុំនិយាយរឿងក្រៅប្រទេសនេះរឿងណាំកម្មចូលដល់រឿងណាំកម្មណាំកម្មជនជាតិវៀតណាមឈ្មោះត្រឿងណាំកម្ម
ហៅណាំកាំណាំកាំនេះគឺជាបងធំរបស់វៀតណាមគេហៅថាមេជនសង្គមប្រចាំតំបន់ព្រៃនគរប្រចាំហូជីមិញគាត់បានបង្កើតនៅក្រមអព្រឹត្តកម្មមួយដែលមានការចាត់តាំងទាំងការរស់ស៊ីរត់ពន្ធបើកពេទ្យាចារ្យបើកលបែងស៊ីសងខុសច្បាប់ណារត់ពន្ធផ្សេងៗហ្នឹងនឹងបង្កើតនៅអព្រឹត្តកម្មផ្សេងៗទៀតច្រើនណាស់ដើម្បីអបលុកនៅក្នុងសង្គមរបស់ប្រទេសវៀតណាមបាទនៅក្នុងឆ្នាំ2000ជាងនេះ2000តាំងពី9ជាងរហូតមកដល់2004បានគេចាប់បានអញ្ចឹងណាំកម្មបានធ្វើសកម្មភាពរបស់ខ្លួនបានរលូនបានជោគជ័យហើយមានឥទ្ធិពលបំផុតនៅក្នុងសង្គមវៀតណាមដោយសារអីដោយសារណាំកម្មឆ្លៀសវៃគាត់ថាដើម្បីឲ្យមុខរបររបស់គាត់ដំណើរការទៅបានគាត់ត្រូវការកម្លាំង3សំខាន់គ្រប់ប្រគាត់ទី1សមត្ថកិច្ចទី2តុលាការទី3បណ្ដាញផ្សព្វផ្សាយបានព័ត៌មានអញ្ចឹងសមត្ថកិច្ចក៏តាក់ទងបានអនុរដ្ឋមន្ត្រីសន្តិសុខនគរបាលវៀតណាមម្នាក់ធ្វើជាខ្នងមួយឯងដើម្បីប្រព្រឹត្តបទអក្រក់របស់គាត់ហើយគាត់តាក់ទងអគ្គនាយកព័ត៌មានរបស់វៀតណាមដែលជាអ្នកគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយទូទាំងប្រទេសរបស់វៀតណាមពីព្រោះអ្នកទាំងអស់នេះបណ្ដាញផ្សព្វផ្សាយនេះគឺជួយបិទបាំងបទអក្រក់របស់គាត់ល្អអក្រក់គឺនៅលើបណ្ដាញផ្សព្វផ្សាយហើយនឹងមន្ត្រីតុលាការដែលមានអធិបតេយ្យនៅទីក្រុងហូជីមិញនេះនាំកម្មតាក់ទងមនុស្ស3នឹងសំខាន់និងមនុស្សមួយចំនួនទៀតដែលមានអធិបតេយ្យនៅក្នុងគណៈបកកុម្មុយនីសវៀតណាមបាទជាងនាំកម្មបានធ្វើសកម្មភាពល្មើសច្បាប់ផ្សេងៗនៅក្នុងទីក្រុងហូជីមិញដោយរលូនគ្មានណារំខានទេដោយគ្មានណារំខានទេសួរថាហេតុអីបាននាំកម្មត្រូវបានគេចាប់ខ្លួនរឿងរ៉ាវដោយសារតែនាំកាមប៉ះទង្គិចគ្នាជាមួយស្រីស្នេហ៍របស់ប៉ូលីសម្នាក់នាងនោះគឺជាអ្នកលេងមួយដែរណាអ្នកលេងនោះក៏មានខ្នងបង្អែកជាមេប៉ូលីសមួយដែរគេបានដោយសារតែគេមានខ្នងបង្អែកជាមេប៉ូលីសមួយដែរគេបានពង្រីកឥទ្ធិពលនៃការធ្វើសកម្មភាពរបស់ខ្លួនដែរនៅវៀតណាមនៅទីក្រុងនៅទីក្រុងខ្ញុំមើលទីសិនចាំតិចស្អីទីក្រុងស្អីអឺហៃហ្វុងអរគុណណាបុនរ៉ាហ្នឹងហើយនារីហ្នឹង
គឺជាស្រីស្នេហ៍របស់មេប៉ូលីសម្នាក់ដែរគាត់ជាបងធំនៅហៃហ្វុងបាទអរគុណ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 ហៅបងហើយព្រោះឈ្មោះដែលដឹងរឿងអស់នេះមិនមែនក្មេងទេបាទបុណ្ឌរាអរគុណហ្នឹងហើយនៅហៃហ្វុងអញ្ចឹងគាត់នៅពេលដែលគាត់មានតំណែងជាមួយមេប៉ូលីសម្នាក់នៅទីក្រុងហូជីមិញគឺគាត់បានពង្រីកឥទ្ធិពលរបស់ខ្លួននាងនោះអ្នកលេងបាទខ្ញុំមើលឈ្មោះតិចសិនតែខ្ញុំអត់បាននិយាយឈ្មោះទេនាងនោះខ្ញុំភ្លេចឈ្មោះហើយខ្ញុំដឹងតែថានាងហ្នឹងគឺជាមេបងធំមួយដែរអញ្ចឹងគាត់មានតំណែងជាមួយមេប៉ូលីសម្នាក់នៅទីក្រុងហូជីមិញគាត់បានពង្រីកសកម្មភាពរបស់គាត់មកលើហូជីមិញអញ្ចឹងការពង្រីកអធិបុលរបស់នារីដែលជាមិត្តប៉ូលីសមេប៉ូលីសម្នាក់ហ្នឹងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍នាំកំនៅទីក្រុងហូជីមិញបាទយ៉ងហាអញ្ចឹងប៉ះពាល់ដល់ផលប្រយោជន៍របស់នាំកំនៅទីក្រុងហូជីមិញនាំកំបានរិះរោវិធីធ្វើម៉េចកំចាត់នាងនឹងចោលដោយបញ្ជាឲ្យកូនចៅក្រោមមកបាទធ្វើផែនការបាញ់សម្លាប់នាងអតីតយងហានឹងចោលបាទអញ្ចឹងផែនការរបស់នាំកំគឺបានសម្រេចមានន័យថាបាញ់សម្លាប់នាងយងហាដែលជាបងធំមួយមកពីហៃហ្វុងមកធ្វើសកម្មភាពនៅហូជីមិញអញ្ចឹងនៅពេលដែលស្រីស្នេហ៍របស់ខ្លួនស្លាប់មេប៉ូលីសនេះសងសឹកក៏ចាប់ដើមរាយការណ៍រឿងនេះឲ្យទៅថ្នាក់មជ្ឈមបាទថ្នាក់មជ្ឈមអញ្ចឹងពេលនោះថ្នាក់ដឹកនាំរបស់វៀតណាមបានធ្វើផែនការល្អិតល្អន់ណាស់ដើម្បីបង្ក្រាបក្រុមនាំកម្មនេះដោយសារមនុស្សមួយចំនួននៅក្នុងទីក្រុងហូជីមិញសត្វតែជាបណ្ដាញរបស់នាំកំហើយពួកគេសត្វតែមានតួនាទីសំខាន់នៅក្នុងសមត្ថកិច្ចក្នុងមន្ត្រីអនុវត្តច្បាប់អញ្ចឹងរដ្ឋាភិបាលវៀតណាមគឺបានបញ្ជាកម្លាំងយកចេញពីហៃហ្វុងយកចេញពីហាណូយជិះយន្តហោះជិះអេលីកូបញ្ជាសម្ងាត់ចុះមកធ្វើសកម្មភាពចាប់នាំកំនៅទីក្រុងហូជីមិញតែម្ដងដោយមិនឲ្យប៉ូលីសហូជីមិញដឹងទេណាអត់ឲ្យដឹងទេគឺចាប់ស្ងាត់ទន្ទឹមនឹងចាប់នាំកម្មបពួកនាំកម្មក៏បានចាប់ទៅដល់អនុរដ្ឋមន្ត្រីក្រសួងនគរបាលវៀតណាមម្នាក់ដែលជាបង្អែករបស់ហ្នឹងស្នងការរងទទួលព្រមតនម្នាក់នៅក្រុងហូជីមិញរួមទាំងមនុស្សពាក់ព័ន្ធសរុប155នាក់ដែលជាខ្នងបង្អែកនឹងបំរើឲ្យសកម្មភាពនាំកំនោះបាទនេះមិនមែនជារឿងធម្មតាទេជាងនៅឆ្នាំ2004នេះតុលាការវៀតណាមបានកាត់ទោសប្រហារជីវិតនាំកំចោលបាត់ទៅនេះជារឿងដែលខ្ញុំសង្ខេបទេរឿងខ្ញុំសង្ខេបទេចំណុចដែលខ្ញុំលើកយកមកនិយាយដោយសារថាមេជនសង្គមងឹតម្នាក់អាចប្រព្រឹត្តទង្វើខុសច្បាប់គ្រប់បែបយ៉ាងបាន
នៅក្នុងកណ្ដាលទីក្រុងហូជីមិញមួយបានមិនមែនគ្មានអង្គការចាត់តាំងគ្មានខ្នងមួយឯងទេគឺគាត់មានខ្នងមួយឯងគាត់ចំណាយលុយខ្លាំងទៅលើរបស់ហ្នឹងបាទអញ្ចឹងកលេចមកមកលើសក់យើងវិញទោះថាយើងមានខ្ញុំមិននិយាយថាសក់យើងមានជនសង្គមងឹតដល់កម្រិតហ្នឹងឯងប៉ុន្តែខ្ញុំចង់រំលឹកទៅលើបុគ្គលខ្លះនៅក្នុងស្រុកខ្មែរជាអ្នករកស៊ីតែប្រែខ្លាយខ្លួនចូលទៅក្នុងក្របខ័ណ្ឌរាជការនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធជួរមន្ត្រីអនុវត្តច្បាប់រួចហើយរកខ្នងបងឯងរកមនុស្សដែលមានអធិបុលដើម្បីគេចូលគិគេប្រើប្រាស់លុយទិញទឹកចិត្តគេប្រើប្រាស់របស់សម្ភារៈនិយមទំនើបទំនើបមានឡានមាននេះនិយាយចំថារបស់ទំនើបទំនើបឲ្យតែអ្នកធំណាដែលគេអាចថាមានអធិបុលក្នុងសង្គមហ្នឹងចង់បានអីចង់បានឡានគេឲ្យឡានចង់បានលុយគេឲ្យលុយចង់បានស្អីគេឲ្យហ្នឹងអញ្ចឹងគេចូលគិចូលគិតែទាំងអស់ដើម្បីអីដើម្បីឲ្យភ្នែកគេមើលមកនេះថាខ្លួនមានខ្នងបងឯងសិតតែកាយ4សិតតែអ្នកធំនេះសិតតែអ្នកធំនោះសិតតែអុកញ៉ានេះអុកញ៉ានោះហាដើម្បីឲ្យគេខ្លោចខ្លាចនៅខ្មែរយើងមានហើយខ្ញុំអត់បញ្ចេញឈ្មោះទេខ្ញុំអត់បញ្ចេញឈ្មោះទេបាទនៅខ្មែរយើងមានហើយគេកំពុងជ្រោកនៅក្នុងស្ថាប័នអនុវត្តច្បាប់ហើយដាល់ធ្វើសកម្មភាពល្មើសច្បាប់គ្រប់បែបយ៉ាងអន្តរកម្មរឿងខុសច្បាប់គ្រប់បែបយ៉ាងដោយគាត់គិតថាទង្វើគាត់គ្មាននរណាដឹងគាត់ភ្លេចគិតថាថ្នាក់ដឹកនាំម្នាក់គណៈបកមួយដែលគ្រប់គ្រងដឹកនាំប្រទេស45ឆ្នាំមកនេះបានសុខសាន្តនេះមិនបានដឹងរឿងអស់លោកនោះឬយ៉ាងម៉េចមិនមែនទេមិនមែនដោយអស់លោកគិតទេតែយល់ថាគ្រប់ទង្វើគ្រប់សកម្មភាពរបស់លោកស្អីក៏ដឹងដែរគាត់ថាពេលវេលាពេលណាគេធ្វើអស់លោកឯងពេលនោះតែប៉ុណ្ណឹងទេតែមិនមែនមានន័យថាថ្នាក់លើមិនដឹងទេបាទព្រោះពួកបើមិនដឹងមិនអាចគ្រប់គ្រងប្រទេស45ឆ្នាំបានទេអញ្ចឹងគ្រប់រឿងរ៉ាវទាំងអស់សូមកុំប្រមាថថ្នាក់ដឹកនាំថ្នាក់ដឹកនាំដឹងគ្រប់យ៉ាងដឹងគ្រប់យ៉ាងបាទខ្ញុំនិយាយមិនមែនខ្ញុំបំភ័យទេខ្ញុំគ្រាន់តែកត់សម្គាល់ឃើញអ្នកខ្លះឈ្មោះរកស៊ីទេបាត់មុខរបរក្រុមហ៊ុនអីមួយអញ្ចឹងទៅគេចេញមុខស្របច្បាប់អីអញ្ចឹងទៅគេថាបោះគេស្របច្បាប់អីអញ្ចឹងទៅណាស់ណាទៅដឹងថាអូនឹងតកែរកស៊ីស្របច្បាប់ក្រុមហ៊ុនហ្នឹងដឹងគេក្រុមហ៊ុនចំហស្របច្បាប់អញ្ចឹងទៅតែនៅអាពីក្រោយចំហហ្នឹងបាទរឿងខុសច្បាប់គ្រប់យ៉ាងគេអ្នកចាត់ចែងទាំងអស់បាទទាំងការរពន្ធទាំងការបង្កើតល្បែងស៊ីសងនិយាយចំគ្រប់យ៉ាងរឿងខុសច្បាប់គឺនៅក្នុងកណ្ដាប់ដៃរបស់ពួកគេបាទកណ្ដាប់ដៃរបស់ពួកគេហើយបណ្ដាញសព្វសាយគេទិញស្ទើរទាំងអស់មានតិចណាស់ដែលពួកគេមិនអាចទិញបានបាទអញ្ចឹងខ្ញុំគ្រាន់តែផ្ដាំថាមានតួនាទីមានភារកិច្ចមានបុណ្យស័ក្តិ
ថ្នាក់ដឹកនាំបកគោលឲ្យហើយគួរតែយកទួលនទីភារកិច្ចបនស័កទាំងអស់ហ្នឹងទៅបំរើអ្វីដែលមានប្រយោជន៍ជាតិប្រយោជន៍ប្រជាជនសូមកុំយកទួលនទីបនស័កទៅរកលុយដោយខុសច្បាប់ឥឡូវខ្ញុំសួរថាអស់លោកយកលុយដើម្បីអីបើនិយាយអំពីអស់លោកខ្លះរាល់ថ្ងៃនេះលុយលុយសឹងថាដុតខ្លួនឯងទៀតក៏អត់ដែរតែនៅតែប្រឹងប្រមូលប្រមូលយកធ្វើអីប្រមូលលុយបើប្រមូលរកស៊ីសុចរិតត្រឹមត្រូវយើងមិនថាទេលុយខ្មៅលុយល្ងិតប្រឹងរកធ្វើអីហើយភូតជាប្រព័ន្ធតិចទៀតខ្ញុំនិយាយដល់ថាភូតជាប្រព័ន្ធឡើយតើប្រឹងប្រមូលលុយច្រើនដើម្បីយកទៅទិញភ្លើងឬក៏ចង់បង្កើតតំបន់ណាប្រកុំឬក៏ចង់បង្កើតកងកម្លាំងខុសច្បាប់បានប្រឹងប្រមូលលុយខ្លាំងម្ល៉េះណាបើតាមមើលដូចជាមិនគួរឲ្យដល់ត្រាក់ហ្នឹងទេបាទឥឡូវនេះរាជរដ្ឋាភិបាលបានចេញអនុសាសន៍ក៏ដូចជាចេញគោលការណ៍ណែនាំឲ្យបង្ក្រាបលបែងស៊ីសងខុសច្បាប់រួមទាំងលបែងអនឡាញផងមកដល់ម៉ោងនេះមានការបង្ក្រាបដុំកំភួនណាមួយបានធ្វើឡើងទេក្រៅតាពីដើរបិទអគារសອບច្បាប់ណាយកបិទបញ្ជារបស់រាជរដ្ឋាភិបាលទៅអនុវត្តផ្ទុយរាជរដ្ឋាភិបាលបានបញ្ជាក់ច្បាស់ណាស់ថាឲ្យបង្ក្រាបលបែងស៊ីសងខុសច្បាប់តែអស់លោកអស់ហ្នឹងមិនបង្ក្រាបអាខុសច្បាប់ទេទៅបង្ក្រាបអាស្រុកច្បាប់ទុកអាខុសច្បាប់ស្ដាប់ភ័យម្នាក់និយាយឲ្យតន់អាខុសច្បាប់ទុកទាំងអស់ដោយសារអាខុសច្បាប់បងលុយឲ្យច្រើនអាស្រុកច្បាប់គេបងលុយឲ្យតិចបាត់យល់លេះថាអនុសាសន៍បាត់បញ្ជារាជរដ្ឋាភិបាលតាំងក៏ពិតរាជរដ្ឋាភិបាលបញ្ជាឲ្យបញ្ជាទៀតថាឲ្យបង្ក្រាបអាខុសច្បាប់តែអស់លោកឯងនាំគ្នាទៅបង្ក្រាបអាស្រុកច្បាប់ទុកអាខុសច្បាប់ឥឡូវនេះអាខុសច្បាប់គ្រប់កន្លែងអាខុសច្បាប់គ្រប់កន្លែងខ្ញុំប្រហែលថ្ងៃនេះខ្ញុំទៅព្រំដែនវៀតណាមខ្ញុំមិនមែនខ្ញុំទៅស៊ីស្អីគេទៅស៊ីស្អីខ្ចាដំរីមួយខ្ញុំទៅដល់វៀតណាមទេខ្ញុំនិយាយឲ្យអស់ទៅខ្ញុំប្រហែលតិចទៅមិនមែនផែងវណ្ណៈលហេងលហាមអត់ឃ្លានដាច់ដាបគាត់តែចង់ស៊ីខ្សាដំរីមួយទៅដល់វៀតណាមទេទៅដល់ព្រំដែនវៀតណាមទេខ្ញុំទៅដេកធ្វើការពីរបីយប់ទៅហើយគាត់ណថាចុងក្រោយខ្ញុំសុំថតមកតែមួយក្បាច់មកខ្ញុំត្រឡប់មកវិញខ្ញុំចង់បញ្ជាក់ថាលបៃស៊ីសងខុសច្បាប់ពេញព្រំដែនវៀតណាមគេអត់ធ្វើបាទអត់ធ្វើហើយបើចង់ឲ្យខ្ញុំទៅចំអល់ចាប់ខ្ញុំអត់ទៅចំអល់ទេបើឲ្យអំណាចចាប់ខ្ញុំទៅចាប់មកសួរទៅថាបោះនេះបោះនេះបោះនេះយកលុយអស់ហើយអានេះគេបងចេះនេះបងចេះសួរអស់តាអាស្រុកច្បាប់បាត់អស់នៅតែខុសច្បាប់កាស៊ីណូខ្ញុំមិននិយាយទេស្រុកច្បាប់របស់គេតែហ្គេមអនឡាញខុសច្បាប់ច្រើនណាគ្រប់កន្លែងទាំងកំពង់សោមទាំងប៉ោយប៉ែតខ្ញុំអត់ចង់ស្រាវទេខ្ញុំអត់ចង់ធ្វើទេតែខ្ញុំចង់តេសមើលអស់លោកមន្ត្រីនៅក្រោមនៅក្នុងជួររាជការនេះពេលដែលនាយករដ្ឋមន្ត្រីរាជរដ្ឋាភិបាល
ចេញបទបញ្ជាទៅដាក់គោលការណ៍ទៅអស់លោកធ្វើអត់ខ្ញុំសាករបងខ្លួនខ្ញុំដើម្បីប្រមូលព័ត៌មានថាចាប់ដាក់គេធ្វើអត់មានណាតែលោកហ៊ុនប្រាប់អាណាខុសច្បាប់តែលោកហ៊ុនប្រាប់ឲ្យបិទបាទតែលោកហ៊ុនប្រាប់ឲ្យបិទហោះអាកន្លែងខ្លះប្រើគ្រឿងញៀនយើងផ្ដល់ព័ត៌មានថតទាំងវីដេអូខ្ញុំគ្រាន់តែចំណាយមនុស្សចំណាយឲ្យចូលទៅកន្លែងនឹងមួយខ្ញុំចំណាយអត់មានក្រុម500ដុល្លារទេដើម្បីឲ្យក្មេងៗលេងឆ្នាំហ្នឹងគេចូលទៅគេលេងបានលេងបានហើយគេលួចថតហើយផ្ញើមកឲ្យខ្ញុំវិញបាទផ្ញើខ្ញុំឲ្យលោកគ្រូចៅនៅក្នុងទូរស័ព្ទគេទៅបាទអញ្ចឹងយើងមានផុសតាងនៅក្នុងដៃឲ្យទៅចាប់មករហូតមកដល់ម៉ោងនេះមើលតាំងពីខ្ញុំប្រើតាំងពីខ្ញុំផ្ដល់ព័ត៌មានទៅរហូតដល់ឥឡូវនេះចង់កន្លះខែអត់ធ្វើទេតរដល់ពេលយើងអត់ធ្វើយើងឆ្ងល់ថាហេតុអីបានមិនធ្វើកន្លែងហ្នឹងសើបចោះសើបឡើងទៅថាអាមនុស្សដែលយើងផ្ដល់ព័ត៌មានឲ្យទៅហ្នឹងទៅយកលុយពីអាទីកាំងហ្នឹងរាល់ខែអញ្ចឹងហើយបានគេអត់ព្រមធ្វើហើយអត់ធ្វើគ្រឿងញៀនពេញទឹកពេញដីប្រើប្រាស់ពេញផ្លឹកពេញក្រៅអូខេទាំងអស់បាទហើយដល់អញ្ចឹងអនាគតកូនខ្មែរយើងទៅយ៉ាងណាបើសមត្ថកិច្ចអ្នកពាក់ព័ន្ធមកក្រាបអាហ្នឹងគាត់យកអាមុខរបរអស់ហ្នឹងធ្វើជាផលប្រយោជន៍អស់ហ្នឹងហើយអានថាអញស្គាល់ខាងលើអញនៅក្នុងមកឯងធំធំបាទអានោះគឺរបស់គេខ្ញុំដឹងទេអានហ្នឹងអានទៅខ្ញុំដឹងទេតែខ្ញុំឃើញខ្ញុំនិយាយណាវល់នេះខ្ញុំអត់និយាយឈ្មោះនេះអត់និយាយឈ្មោះណាទេអត់និយាយក្លឹបឈ្មោះអីទេអត់និយាយហ្គេមអនឡាញរបស់ណានៅកន្លែងណាទេវល់ក្រោយខ្ញុំនឹងបញ្ចេញឈ្មោះទាំងអស់ដើម្បីឲ្យលោកឯងដឹងហើយខ្ញុំនិយាយបាទខ្ញុំថតបានច្រើនណាព្រោះខ្ញុំទៅធ្វើការខ្ញុំច្បាស់លាស់ណាខ្ញុំអត់មានទៅច្បល់ឬនៅក្នុងបន្ទប់អញ្ចឹងចាំទទួលរបាយការណ៍ពីគេអត់ទេព័ត៌មានរុញមកដល់ដៃខ្ញុំខ្ញុំចេញឡានទៅភ្លាមបាទដើម្បីយើងយកច្បាស់លាស់ស្រួលយើងផ្សាយទៅវាមានតម្លៃហើយបើគេចង់ដឹងយើងមានឯកសារការពារខ្លួនតែប៉ុណ្ណឹងទេខ្ញុំត្រឡប់មកវិញខ្ញុំថាអស់លោកដូចជាលំមគ្រប់គ្រាន់ហើយប្រឹងយកលុយទៅណាអត់អណិតជាតិទេអត់អណិតថ្នាក់ដឹកនាំទេអ្នកខ្លះអួតសតើមនុស្សបោះថ្នាក់ដឹកនាំចេះបោះថ្នាក់ដឹកនាំចេះខ្ញុំលឺពេញជាតិប៉ុន្តែអត់ខំធ្វើការបែរទៅដេកដួលរមូលគិតទៅជាមួយពួកមនុស្សរស់ស៊ីខុសច្បាប់ដែរណាច្រើនណាស់គ្រប់កន្លែងហើយបើលោកឯងអត់ធ្វើលោកឯងនៅតែប្រដែប្រដោយអញ្ចឹងប្រយ័ត្នថ្ងៃក្រោយប្រយ័ត្ននាយករដ្ឋមន្ត្រីដឹកនាំកម្លាំងចោះធ្វើខ្លួនឯងបើលោកឯងសອບភ្នែកបាទដាក់ខែគ្រប់ស្ទើរគ្រប់កន្លែងខົບខិតជាប្រព័ន្ធខ្ញុំនិយាយប្រាប់ពាក្យជាប្រព័ន្ធបាទពោះខ្ញុំជាក់ស្ដែងនេះខ្ញុំតេស្តមួយដែរខ្ញុំមានខ្ញុំប្រមូលទីតាំងបានមក10 20ទីតាំងអញ្ចឹងខ្ញុំច្បិចមកទីតាំងទូចមួយខ្ញុំយកទៅឲ្យជំនាញដែលមានការពាក់ព័ន្ធដើម្បីបង្ក្រាបស្រាប់តែដាក់ទៅលោកម្ដងឥឡូវនេះអត់ហើយខ្ញុំថាបងឯងចង់ឲ្យខ្ញុំសហការតើសហការអីបង្ក្រាបឥឡូវខ្ញុំឲ្យថាខ្ញុំសរសេរព័ត៌មានឲ្យលោកឯងថាមិនច្បាស់ខ្ញុំចូលឲ្យកម្លាំងចូលថតជាវីដេអូមកទៀតរញវីដេអូហើយខ្ញុំទៅថតទីតាំងនឹងពីចម្ងាយឲ្យលោកឯងទៀតដាក់ទាំងផ្លូវស្អីសង្កាត់អីខណ្ឌអីណារហូតដល់ប្រាប់ថាតើកែឈ្មោះនេះមេការឈ្មោះនេះឲ្យទៀតមកដល់មកហ្នឹងលោកឯងអត់ធ្វើមកហ្នឹងហើយសួរថាថ្ងៃក្រោយខ្ញុំប្រាប់លោកឯងទៀតទេខ្ញុំណែប្រាប់ហើយ
ហើយឈប់ប្រើពាក្យថាបងបណ្ណាអើយជួយសហការលោកបណ្ណាអើយជួយសហការឈប់និយាយពួកខ្ញុំខ្ញុំអត់និយាយបាទពីព្រោះលោកឯងអត់ស្មោះត្រង់ហ្នឹងលោកឯងយកទូនាទីយកសັບទៅរលុយហ្នឹងរដ្ឋាភិបាលពាក់ឲ្យទៅដើម្បីទៅចាប់ទៅចងទៅបង្ក្រាបគ្រឿងញៀនទៅបង្ក្រាបលបែងតែលោកឯងនាំគេដែរតែយកលុយគេហ្នឹងហើយឲ្យខ្ញុំទៅរាយការណ៍មិនឲ្យខ្ញុំទៅផ្ដល់ព័ត៌មានឲ្យលោកឯងមិនបាទអញ្ចឹងត្រឡប់មកវិញម៉ោងនេះហ្គេមអនឡាញមានគ្រប់ទីកន្លែងមានគ្រប់ទីកន្លែងគាត់តែខ្ញុំមិននិយាយថាបោះនរណាកន្លែងណាបោះណាទេខ្ញុំគាត់តែនិយាយថាមានឥឡូវនេះបង្ក្រាបអាទ្របច្បាប់ទុកអាខុសច្បាប់បាទគ្រឿងញៀនអញ្ចឹងដែរក្លឹបគ្រឿងញៀនច្រើនណាស់បើប៉ោយប៉ែតលេខ1ច្រើនជាងគេអស់អត់មានតាណាធ្វើទេយើងតែប៉ោយប៉ែតខ្ញុំសរសើរដែរសរសើរប៉លីសអត់ធ្វើប៉ុន្តែបើមានព័ត៌មានរុញទៅគឺគាត់វាយបាទមានព័ត៌មានទៅដល់ដៃគាត់វាយតែបើគេមិនវាយនាំវាសង្ងំធ្វើកោធ្វើប្លង់ធ្វើភ្លឺធ្វើជាអត់ដឹងអត់ស្គាល់អញ្ចឹងទៅដល់កបិតនៅប៉ោយប៉ែតក្លឹប10ប្រើគ្រឿងញៀនទាំង10ប្រើទាំងអស់គ្មានណាមួយដែលអត់ប្រើទេតែគេអត់ធ្វើទេនៅពេញនោះដល់ម៉ោងហើយលុយម្នាក់ច្រើនណាស់អស់លោកមន្ត្រីកាន់ការងារមួយលុយច្រើនណាស់លមមយកកិត្តិយសដើម្បីខ្លួនឯងដើម្បីរាជរដ្ឋាភិបាលដើម្បីស្ថាប័នដើម្បីអង្គភាពទៅឈប់នាំគ្នាលោបលុនយកលុយប្រកួតប្រជែងគ្នាអួតពេជ្រអួតឡានអួតណាសាក់អួតយុះទៅម៉ោងនេះគឺម៉ោងជួយដឹកនាំជួយជាតិយើងលោកឯងមិនពេញចិត្តខ្ញុំនិយាយទេតែខ្ញុំប្រឹងនិយាយដើម្បីទាំងអស់គ្នាដើម្បីទាំងអស់គ្នាច្រើនគ្រប់កន្លែងខ្ញុំឥឡូវនេះខ្ញុំសុខចិត្តចំណាយលុយដើម្បីរុញកម្លាំងចូលទៅដល់ពួកដៃទាំងអស់ហ្នឹងខ្ញុំសុខចិត្តអស់លុយដើម្បីប្រយោជន៍ជាតិអត់ចំណេញអីខ្ញុំសោះបើថារោងផុសតាងបានទីតាំងមួយទៅគោះតកែគេដើម្បីបានលុយអត់ទៀតគឺយើងរោងផុសតាងដើម្បីផ្សាយបើគេកាផ្សាយហើយបើសិនជាគេរករឿងយើងមានផុសតាងជាឯកសារបាទដើម្បីការពារខ្លួនអាហ្នឹងមានប៉ុណ្ណឹងអញ្ចឹងមកម្នាក់ខ្ញុំបងឲ្យឆ្ងល់ថាមាននោះមានថាឥឡូវមានក៏មានតែចុះប៉ុន្តែឥឡូវមានប៉ុណ្ណឹងវាល្មមគ្រប់គ្រាន់ហើយយើងប្រឹងធ្វើអីទៀតយកពេលនឹងជួយថាដឹកនាំជួយរដ្ឋាភិបាលដែរជួយប្រជាជនយើងបើយើងនៅតែប្រឹងកាប់លុយពីកន្លែងខុសច្បាប់ទាំងអស់ហ្នឹងអនាគតកូនចៅយើងទៅជាយ៉ាងណាអនាគតកូនចៅយើងទៅជាយ៉ាងណាខ្ញុំគាត់ទៅបង្ហាញវីដេអូមួយខ្លីឲ្យមើលទីចែកត្រាំគ្នាហ្មងខ្ញុំចូលក្លឹបមួយខ្ញុំបាត់មុខតិចសិនកុំឲ្យគេឃើញខ្ញុំឡើង
បងប្អូនមើលគ្រឿងញៀននឹងទៅតុកគេប៉ុងគេប៉ុងខាត់គេប៉ុងរៀបណាក្នុងក្លបមួយខ្ញុំឲ្យមើលតែប៉ុណ្្នឹងឯងសង្ខេបខ្ញុំគ្រាន់តែតេសឲ្យមើលតែប៉ុណ្្នឹងឯងខ្ញុំសុខចិត្តអស់លុយណាបងប្អូនដើម្បីធ្វើម៉េចយកព័ត៌មានដើម្បីប្រយោជន៍ជាតិយើងប្រជាជនយើងក៏ឲ្យកូនចៅយើងកើតមកវក់ទាំងកវីក្បាលវក់ទាំង5ញៀនហ្នឹងវក់ទាំងលបែងស៊ីសងហ្នឹងហើយពាក់ស័កពេញពេញស្មារមួយមួយតែអត់យកទៅធ្វើបាទអញ្ចឹងទេខ្ញុំលើកនេះខ្ញុំគាត់ថាផ្ញើសារឲ្យលោកឯងទេលោកឯងនាំនេះធ្វើទៅមិនធ្វើឲ្យទៅបាទតែម៉ោងនេះខ្ញុំឡើងផ្ដល់ព័ត៌មានឲ្យពួកលោកឯងហ្នឹងជាពិសេសនៅខាងទីគ្រឿងញៀនឲ្យទៅអត់ធ្វើទេហើយឆ្លើយថាអត់មានអីទៀតបាទចឹងគឺយើងលែងឲ្យហ្មងព្រោះព័ត៌មានខ្ញុំមិនព័ត៌មានលោតឆាត់ទេព័ត៌មានមួយមួយគឺច្បាស់ច្បាស់តែអត់ធ្វើខ្ញុំឲ្យទៅប្រធានទីអត់ធ្វើបាទអត់ធ្វើខ្ញុំមាននៅក្នុងសារតើចឹងត្រឡប់មកវិញខ្ញុំឡាយយប់នេះប៉ុណ្ណឹងខ្ញុំអ្នកមានខ្លួនធ្វើអ្វីខុសច្បាប់ដឹងខ្លួនឯងហើយខ្ញុំគ្រាន់តែផ្ដាំថាម៉ោងនេះខ្ញុំគិតថាខ្លួនឯងធ្វើគ្រប់យ៉ាងគេអត់ដឹងគេដឹងទៅអស់សូម្បីតែខ្លួនខ្ញុំធ្វើអីក៏គេដឹងដែរមិនមែនខ្ញុំដឹងតែគេទេខ្ញុំធ្វើអីក៏គេដឹងដែរប៉ុន្តែក្រការងារចោះស៊ើបអង្កេតចោះស្រាវជ្រាវរឿងខ្ញុំប្រមូលព័ត៌មានស្អីខ្ញុំឲ្យគេដឹងទេខ្ញុំមានការលាក់ការរបស់ខ្ញុំដែរ